យកអីទៅវាស់ solar nebula ណាគេจะដាក់ទៅដាក់ឈ្មោះតាមវិទ្យាសាស្ត្រហើយរកអាពាក្យពិបាកដាក់មកទៅកុំឲ្យយើងថាស្រួលពួកគេអ្នកវិទ្យាសាស្ត្រគេពិបាកគេមិនថាស្រួលទេហើយលោកខែហ្នឹងបានកើតឡើង form roughly 20 លានឆ្នាំមកហើយ20 លានឆ្នាំហើយទៅបានប្រមាណដងយកថ្មមកដុំមួយមកគេថាប្រច័នហ្នឹងអស់លុយរាប់លានហើយបាត់ចេះអីខ្លះហើយនឹកឃើញថាប្រច័នហ្នឹងកើត20 លានឆ្នាំមកហើយយកអីទៅវាស់ឥឡូវយើងមើលទៅទៀតទៅភូមិសាស្ត្រហ្នឹងវាមានភ្នំភ្លើងវាមានទឹកវាមានចំហាយទឹកមានទឹកកកវាមានខំមេតផ្កាយដល់កតុយអីចឹងទៅវាមានសមុទ្រមានអីចឹងទៅហើយពួកត្រីពួកសត្វទូចតាចហ្នឹងវានៅក្នុងសមុទ្រហ្នឹងទៅហើយពីតាមពួកវិទ្យាសាស្ត្រជឿថាជីវិតអត់អាចរស់នៅមិនមានពន្លឺថ្ងៃទេបើឥឡូវគេរកឃើញគេចោះទៅបាតសមុទ្រជ្រៅមែនទែនដែលពន្លឺថ្ងៃអត់ទៅដល់នៅមានអាសត្វផ្សេងអស់ហ្នឹងដែលយើងមិនដែលឃើញសត្វអស់ហ្នឹងវាអត់ត្រូវពន្លឺថ្ងៃក៏រស់បានដែរហើយនេះ roughly ទៀតដែរប្រមាណស្មានទៀត750 million years ago supercontinent ភពហ្នឹងទ្វីបហ្នឹងហើយគេចែកជាភាគយុគសម័យរបស់គេហ្នឹងគេដាក់ឈ្មោះ Panotia អីចឹងទៅ Pan Garcia អីចឹងទៅ180លានឆ្នាំអីទៅនៅចំនួន Neo Proterozoic អីណាហ្នឹងទៅគេដាក់ទៅណាចំនួនហ្នឹង530លាននោះ540លានចឹងទៅស្មានទៅមិនងាយទៅថាប្រកាសថាត្រូវប៉ុន្តែគេអ្នកវិទ្យាសាស្ត្រគេថាគេប្រកែគេថាគេត្រូវហើយគេថាអីគេថាត្រូវហើយឥឡូវយើងក៏មើលទៅហើយយើងឃើញថានៅក្នុងហ្នឹងវាមានអុកស៊ីហ្សែនមានអី even អីហ្នឹងអីចឹងទៅហើយ atmosphere climate រឿងធាតុអាកាសរឿងអីហ្នឹងលំហអីហ្នឹង ecosystem ហ្នឹងប្រព័ន្ធអស់ហ្នឹងវាមានជាតិអីខ្លះវា nitrogen វាមាន oxygen មាន water មាន vapor មានអីចឹងទៅហើយមាន ozone layer អីចោះចឹងមកទៀតទៅ ultraviolet អារស្មីពន្លឺថ្ងៃអីហ្នឹងទៅហើយយើងចុះមកដល់រឿង DNA រឿងអីចឹងទៅហើយស្រាប់ដឹងឡប់ឃើញគ្រប់គ្នាហើយវាមានព្យុះមានសង្ឃរាមានផ្លេកតូលទេបាញ់អីចឹងទៅនោះជានៅក្នុងធម្មជាតិហ្នឹងហើយធាតុអាកាស greenhouse gas ice age នៅពេលហ្នឹងគេជឿថាពីដើមឡើយពិភពលោកយើងហ្នឹងវាមានពេញទៅដោយទឹកកកពីដើមឡើយនោះសិតទឹកកកមកដុំមូលហ្នឹងហើយគេចែកទៅជា tropical climate ទៅតាមតំបន់ polar climate អីចឹងទៅ the earth axis នេះគឺពិភពលោកយើងនេះវាអត់ត្រង់ទេវាប្រមាណ degree វាមិនមែនត្រង់ចឹងទេប្រមាណ degree ថា axis ហ្នឹងផ្អៀងបន្តិចហើយឃើញថានៅក្នុងពិភពលោកនៅក្នុងធម្មជាតិហ្នឹងបរិស្ថានហ្នឹងវាមានប្រែប្រួល chaotic system ហ្នឹងធាតុអាកាសផ្លាស់ប្ដូរអីចឹងទៅនិយាយពីរឿងទឹកណា chemical substance នៅក្នុងទឹកហ្នឹង hydrogen hydrogen oxygen អីចឹងទៅហើយនៅក្នុងណាទឹកហ្នឹងជា liquid form ជាទម្រង់ជារឹងទឹកកកអីទៅទឹក
មានជា ice តកកហ្នឹងជា glacier ទៅទឹកជាអីចឹងទៅហ្នឹងហើយជាធម្មជាតិ ocean សមុទ្រហ្នឹងក៏ជាធម្មជាតិដែរហើយទឹកសមុទ្រហ្នឹងវាប្រៃវា average oceanic salinity ហ្នឹងវាជាតិប្រៃ35 part per thousand ណាគេរាប់ទៅតែប្រៃទឹកសមុទ្រនោះប្រៃប្រមាណភាគរយ3ដាក់សញ្ញា5% អីចឹងទៅហើយសមុទ្រហ្នឹងក៏ចែកទៅជាសមុទ្រខាងជើងខាងត្បូងសមុទ្រអីចឹងទៅ Gulf ឆ្នេរសមុទ្រអីចឹងទៅមានបឹងមានទន្លេណាមានផនបឹងមានទន្លេមានអូហ្នឹងហើយជាធម្មជាតិ ecology system ប្រព័ន្ធធម្មជាតិហ្នឹងនៅទីហោស្ថាននៅព្រៃមានពួកសត្វប្រភេទសត្វអស់ទាំងហ្នឹងទៅហើយដូច្នេះគេជឿថា evolution ហ្នឹងឯងដែលវាកើតឯងណាខាងពួកអ្នកវិទ្យាសាស្ត្រមិនជឿព្រះគេថាវាកើតឯងរបស់អស់ទាំងហ្នឹង evolution ហ្នឹងរបស់ Charles Darwin ទ្រឹស្ដី Charles Darwin ហ្នឹងស្អីកើតឯងទាំងអស់សិតតែឯងទាំងអស់និយាយពី microbes នេះពី microscopic នេះវាមាន bacteria វាមាន fungi មាន archaeas and proteins អីហ្នឹងស្អីទៅថាពិបាកថាហ្នឹងគឺអាសត្វល្អិតទូចអស់ហ្នឹងហើយដើមឈើមានផ្កាមានអីចឹងអស់ទាំងហ្នឹងហើយជាធម្មជាតិនឹងទីណាហើយមនុស្សយើងទំនាក់ទំនងជាមួយនឹងធម្មជាតិយ៉ាងម៉េចណាឥឡូវគេចូលមកចែកជាមនុស្សហើយនេះជាពេលវេលាកលៈtimeline មនុស្សហ្នឹងណាពួកវិទ្យាសាស្ត្រហ្នឹងគេដាក់ឈ្មោះឲ្យទៅ Homo sapiens សិតតែពាក្យថាបបាក់ថានានthe តនអីនេះ Homo erectus Homo ហ្នឹងគឺមនុស្ស Homo habilis ណាហ្នឹងទៅអីទៅហើយបាន human like ape កើតមកពីស្វាទៅបង្រៀនចឹងថានឹងវិទ្យាសាស្ត្រហើយមនុស្សកើតពីស្វាអូខេឥឡូវក៏ដឹងទៅរបៀប agriculture របៀបធ្វើស្រែធ្វើចម្ការហើយនេះខាង matter and energy នេះខាង physics ខាងរូបវិទ្យាខាង physics ហ្នឹងស្អីខ្លះទៅគេសង្កេតពិនិត្យពិចារណាមើលនៅក្នុងសកលលោកហ្នឹងពិភពលោកហ្នឹងវាមាន cold dark matter វាមាន dark energy ណានៅក្នុង cosmology នៅ cosmological ហ្នឹងនៅក្នុងពិភពលោកហ្នឹងហើយ beyond earth ហ្នឹងវាមានភពអីខ្លះណាហើយមាន Mercury Venus នេះ Earth ភពយើងហ្នឹងអាណាខ្លះមើលអានេះអីម៉ាសនេះប្រង្គៀប្រពុតភពពុតភពសៅរ៍ភពនេបតូនឥឡូវក៏រកថែមទៀតឃើញថែមទៀតឥឡូវឡើងជាង10ហើយបើដល់12 10រកឃើញហើយនេះគឺ galaxy ហ្នឹងគឺភពដ៏ធំដែលមានផ្កាយនៅជុំវិញជាបរិវាររបស់សកលភពហ្នឹងគេហៅថា Coma Berenices គេរាប់ថាវា 56,000 light year ឆ្នាំគេរាប់ជាពន្លឺចេះតែផ្លេចអា light year នឹងប្រមាណនេះមើលមើល light year ហ្នឹងហើយប្រមាណlight year ហ្នឹងវា is approximately 9 trillion kilometers
6 trillion miles វាចម្ងាយគេរាប់ជាពន្លឺមកចម្ងាយហ្នឹងវា6ខ្មែរវាអត់មានពាក្យ trillion ទេ trillion បកប្រែថាម៉េច billion អានេះវា trillion លើសទាំងទៀតពាន់លាន6ពាន់លានមកពន្លឺរាប់ជាពន្លឺឆ្នាំមិនមែនរាប់តាមថ្ងៃខែមួយថ្ងៃពី1ម៉ោង2ម៉ោងនេះរាប់ជាពន្លឺអានេះវា too much យើងអាចយល់បានទេវិទ្យាសាស្ត្រហួសយើងទៅលេងរួចឥឡូវក៏ដឹងទីងទួចប៉ុណ្្នឹងទៅធម្មជាតិភូមិសាស្ត្រមិនដល់ណាហើយដល់ភពទាំងអស់ហ្នឹងចក្រវាឡទាំងអស់ហ្នឹងហើយយើងមិនមែនថាគេអត់ប្រកែកគេវិទ្យាសាស្ត្រក៏គេប្រកែកគេរកឃើញដែរណាគេប្រើ